ខោអស់ជាច្រើនប្រាក់កាក់មួយចំនួនធំធ្វើដំណើរទៅឆ្ងាយចង់ទៅជាមួយនឹងហ្វូជីងមើលទៅបិតាបង្ខំស៊ូបុតយ៉ាងម៉េចក៏បុតមិនឆ្លើយដែរហើយបុតដឹងហើយថ្ងៃខែដែលព្រះអង្គម្ចាស់កំណត់គឺថ្ងៃ27ឥឡូវនៅសល់តែកន្លះខែទៀតទីមបុតនៅចង់ធ្វើដំណើរទៅឆ្ងាយទៀតបិតាក្រែះបិតាបដិសេធមកកាសហើយឯងបុត្រីបានយល់ព្រមនឹងបិតាចាប់ចាំងមួយជីកំតិចសាស្រាមីងបុតមានធ្វើបានទីបាទនេះគឺជារឿងធំពេកហើយដុតវិហារវាងអានបាក់ទាំង6រត់រួចមើលទៅអ្នករាជការទោះជាពុកចង់ធានាជូនក៏មិនបានដែរចាប់ពីថ្ងៃនេះទៅរឿងកំចាត់ជនបោះបោលទុកឲ្យពុកដឹកនាំដោយផ្ទាល់បិតាសម្រាប់ចឹងចុះបុត្រត្រូវតែស្ដាប់សម្ដីបិតាត្រូវតែនៅផ្ទះឲ្យបានស្រួលហើយត្រៀមខ្លួនរៀបការទៅបិតាបិតាចាំមួយជីមិនក៏មកយូរប៉ុណ្ណាហើយមកមួយសន្ទុះហើយបាញ់ចឹងគ្រឿងខ្ញុំនិយាយជាមួយបិតាខ្ញុំលោកលឺអស់ហើយឯងខ្ញុំមកនេះចង់ប្រាប់ថាខ្ញុំអត់មកខកសន្យាទេខ្ញុំទៅដល់ទ្វារខាងកើតក្រុងតែឃើញនាងត្រូវបិតានាងនាំមកដូច្នេះលោកយឺតពេលលេងជាការសន្យាដែលមិនជប់មិនបែកដូច្នេះហើយខ្ញុំលោកបានមកហែងតាតែយឺតពេលភាសាជាតិអត់ម៉ាំងឥឡូវលោកសាំគ្រោះថ្នាក់ចូលម៉ាំងបកស្រាយប្រាប់ខ្ញុំដោយផ្ទាល់ណាស់ហើយចាស់ខ្ញុំស្កប់ស្កល់ណាស់ទៅហើយកុំយកអាតែច្រើនធ្វើអីយកប្រាក់តែច្រើនល្អជាងនេះធ្វើអីណាទៅកោះពេញខ្លួននេះតែមកគល់ការនេះជាមួយព្រះអង្គម្ចាស់មិនយល់ទេនេះនេះចាំងវិជីរឿងខ្ញុំលោកក៏រវល់ច្រើនលោកធ្វើការដែលសន្យានឹងខ្ញុំហើយខ្ញុំគិតទីអេសេចាអ្នកប្រាមិនគេនៅមកធីសុងឈីងស៊ូសុច្បាំងសុងយ៉ាងម៉េចពេលដឹងខ្លួនឡើងវិញគេចង់ទៅរកអ្នកនាងចៅខ្ញុំខត់យ៉ាងណាក៏មិនបានដែរសុច្បាំងសុងនេះពិតជាងប់ងល់ជាមួយអ្នកនាងចៅហើយស្នេហាលោកច្បងច្បល់មីងតែយើងកុំឲ្យពុកខ្ញុំឃើញថាខ្ញុំមិនតាគាត់បិទក្រុងទៀតហើយអេមនុស្សប៉ាអីម៉េចដូចជាមានរឿងហ្នឹងតែមើលមើលឡោះយាយចេញហួអាជូអាជូអីឈ្មោះពិតអាជូគឺអេលីជាបងចរិនមួយខ្ញុំខ្ញុំបារម្ភមិនដឹងជាគេទៅណាការពិតគេនៅក្បែរយាយចេញហួនទៅគេប្រកាសជាហាត់វិជាផ្ដេសផ្ដាស់តែបានជាមកគេប្រែទៅជាអញ្ចឹងលោកយាយចេញហួខាត់ផ្លូវពួកខ្ញុំធ្វើអីខាត់ផ្លូវអីគ្មានសិទ្ធិទេតែខ្ញុំមករកលោកយាយមេជេគ្រូនេះអ្នកគ្រូអ្នកគ្រូស្លាប់បាត់ទៅហើយថាម៉េចគេស្លាប់ហើយតើគេស្លាប់ដោយរបៀបណាហេតុអីក៏មិនព្រមចាំជួបនឹងខ្ញុំសិនគួរឲ្យស្ដាយមែនគួរឲ្យស្ដាយមែនអ្នកគ្រូអ្នកគ្រូលើហើយនៅគ្រូខ្ញុំសួរថាគ្រូនាងស្លាប់ដោយវិធីណាពាក់ព័ន្ធអីនាងដែរហេតុអីត្រូវប្រាប់នាងលោកយាយលោកយាយមិនអីទេមួយជីវិតខ្ញុំប្រកួតវិជាគុណជាមួយគេចាញ់តែគ្រូនាងម្ដងគុណលើកនោះមិនមែនស្នៀតរបស់ខ្ញុំមិនស្មើនឹងស្នៀតរបស់គ្រូនាងទេគ្រាន់តែមិនអាចទប់ទល់នឹងភាពមុតស្រួចនៃដើមមេឃីខ្ញុំមិនសុខចិត្តសោះខ្ញុំដើរហើរគ្រប់ទិសទីទីបំផុត ខ្ញុំបានស្គាល់មិត្តជិតស្និទ្ធម្នាក់គេបានឲ្យខ្ញុំខ្ចីដាវទៅអោះដាវទៅអេកុំផ្ទះសាស្ដាប់តទៀតសិនខ្ញុំស៊ើបគ្រប់ទិសទីទើបដឹងថាគេទៅរាជការឃុំនៅវិហារវ៉ាងអានស្មានមិនដល់ថាថ្ងៃនេះវិហារវ៉ាងអានត្រូវឆេះអស់ទៅហើយយាយមេជេតើយាយមិនអាចក្រស្លាប់មួយថ្ងៃឬកន្លះថ្ងៃទេហាទោះជាគ្រូខ្ញុំនៅរស់ក៏ដោយក៏លោកយាយនៅតែចាញ់ម្ដងទៀតដែរអស់មាត់អត់កម្របផ្ទះកំភ្លៀងទៅសិស្សច្បងគ្រូនាងស្លាប់ដោយរបៀបណាហើយណាហើយចុះគេស្លាប់បាត់ទៅហើយយើងក៏មិនដេញដោលដែរមេបាក់ថ្មីបាក់អឺមីជាអ្នកណាខ្ញុំចង់សាកល្បងជាមួយប្រមាណស្នៀតដូនជីមីជេនាងខ្លាំងមួយជីវិតដែរអាចចាត់ទុកឆាជាមនុស្សដែលឆ្នើមនៅក្នុងពិភពគុណពេលស្លាប់ទៅសោះរបស់នាងឬក៏គ្មានអ្នកណាម្នាក់មានសមត្ថភាពចេញមកគ្រប់គ្រងបកនេះទេហាសង្ឈិនសូមគោរពរៀមច្បងនាងគឺជាមេបកថ្មីមែនទេពេលដែលគ្រូខ្ញុំចែកឋានទៅគាត់បញ្ជាឲ្យជ្រើសរើសធ្វើមេបកប៉ុន្តែក្នុងបកខ្ញុំមានអ្នកខ្លះមិនសុខចិត្តបើគ្រូខ្ញុំគាត់ស្លាប់បាត់ទៅហើយលោកយាយក៏មិនអាចសម្រេចបានតាមបំណងដែរវាសនាគឺអញ្ចឹងគ្មានពាក្យត្រឹមនិយាយទេបកនេះក៏មិនទាន់រើសមេបកដែរមិនអាចមកប្រយុទ្ធជាមួយលោកយាយទេកុំនិយាយច្រើនបើបានជាជ្រើសតាំងមេបកថ្មីទៅហើយប្រសើរណាស់ចៅជ្រើសគឺអ្នកណាចេញមកសិស្សប្អូនជ្រើសនាងនិយាយទៀតលោកយាយសិស្សប្អូនជ្រើសដោយសារតែកិច្ចការក្នុងបាក់គេខឹងចាក់ចេញទៅហើយដូច្នេះនាងខ្ញុំមិនខ្វល់រឿងទៅនេះទេយាយចាស់ខ្ញុំនេះមិនអាចដោយសារតែប្រយោជន៍ទេបើបាក់អឺមីគ្មានមេបាក់ទេនោះបើអញ្ចឹងយើងនឹងប្រមានពួកឯងម្ដងម្នាក់ទៅចុះលោកយាយឈប់សិនជាទេនេះនាងចៅលោករត់ចុះសូវនៅខ្លួនឯងហ្នឹងមេបាក់ចំនួនទី4នៃបាក់អឺមីចៅចរើសូមគោរពលោកយាយតើមិនចេះខ្មាស់គេទេហ៊ានតាំងខ្លួនជាមេបាក់ចំនួនទី4បាក់អឺមីទៀតខ្ញុំមើលទៅអ្នកបងចៅជាមនុស្សល្អគួរសមពេលខ្ញុំត្រូវពួកនាងចាប់បញ្ជូនទៅគង់មីងទិញគេតាមថែខ្ញុំខ្ញុំមិនសមធ្វើមេបាក់តែនាងសមដែរនាងហ៊ាននិយាយយើងផងសបងសំអាងនាងចេញមុខជួសគេឯងអាលីលោកយាយជាធម្មតាយាយបង្រៀនយ៉ាងម៉េចចាំមើលណារៀនចេះហើយនៅចេះហើយលោកយាយសុំមិនធូរដៃផងអ្នកបងចៅតកូនទិញនេះបកកែសម្ដីណាគេមិនសុខចិត្តឲ្យបងធ្វើមេបាក់នៅការពារគេទេបងមិនចេះខ្មាស់គេទេរឿងរ៉ាវនៅក្នុងបាក់អត់ពាក់ព័ន្ធអ្នកក្រៅទេខ្ញុំទទួលបញ្ជាពីអ្នកគ្រូថ្មីត្បិតតែខ្ញុំអត់មានសមត្ថភាពតែមិនអាចឲ្យអ្នកក្រៅប្រមាថដល់បាក់យើងទេល្អល្អគួសមហាលោកយាយលោកយាយលោកយាយមិនអីទេលោកយាយមិនអីទេណែភាសាថ្នាំទៅនាងចំមកមើលទៅមេបាក់នេះមិនអស់ចាប្រមាណទេមិនក៏បាក់អឺមីបកគលកិច្ចការធំធេងបែបនេះដល់ដៃនាងខ្ញុំពិបាកជឿថាគឺនាងអួតឬក៏អត់ខ្ញុំនាងមានផុតតាំងអីបញ្ជាក់ថានាងគឺជាមេបាក់អឺមីគេចិញ្ចៀនចង់និយាយពីវត្ថុពិសិដ្ឋបាក់អឺមីចិញ្ចៀននោះមែនទេ ខ្ញុំអត់ឃើញទេលោកយាយគឺគេចិញ្ចៀននៅនឹងគេនិយាយយូរបែបនេះគេទៅជាប៉ាអើម៉ៃលោកយាយសម្រាប់គេចោលតែសម្រាប់ចោលតែទេទេអឺខ្ញុំមិនមែនទេអឺគឺចៅចរើទេគឺគេជារបស់ចៅចរើថ្មីត្បិតតែចៅចរើខ្ញុំនៅវ័យក្មេងហើយអន់ខ្សោយខ្ញុំទទួលភារកិច្ចពីអ្នកគ្រូដឹងថាពិបាកតែខ្ញុំលែងរវល់ពីការសាបរស់ទៅហើយល្អណាស់មាជេរើមនុស្សមិនខុសទេមេបាក់តូចថ្មីត្បិតតែនាងមានវិជ្ជាគុណអន់ខ្សោយតែចរិតខ្លាំងណាស់គួសមវិជ្ជាគុណអន់អាចហាត់បានមិនដូចអ្នកខ្លាំងសារជាតិមិនអាចកែចរិតបានទេចង់ធ្វើស្អីសិស្សប្អូនចិត្តរើសមិនត្រឹមតែមិនប្រកាន់រឿងចាស់ចេញមកការពារសិស្សច្បងទីងទៀតដូច្នេះពីពេលដែលលោកយាយចាប់ខ្លួននាងមិនធ្វើបាត់បង់គេឈ្មោះមេបាក់យើងឈិងខំខ្ញុំរអៀខ្លួនណាព្រមស្លាប់ដូចជាមួយមេបាក់ក្នុងកែវភ្នែកខ្ញុំទោះជាពួកនាងថែប10ដងទៀតក៏ខ្ញុំមិនខ្វល់ដែរនាងច្មក់វិជ្ជាគុណប៉ាអើមីប្រៀបជាមួយនឹងយាយជីងហួរខ្ញុំយ៉ាងម៉េចដែរវិជ្ជាគុណប៉ាអើមីគឺខ្លាំងជាងលោកយាយពីមុនលោកយាយធ្លាប់ចាញ់នៅក្រោមដៃគ្រូខ្ញុំតែលោកយាយភ្លេចហើយពេលនោះគឺលោកយាយមេជេសំអាងទៅលើដាវមេឃាមុតស្រួចមានអ្វីអស្ចារ្យលោកយាយនិយាយតាមត្រង់ទៅមើលបានអ្នកគ្រូខ្ញុំប្រកួតជាមួយនឹងលោកយាយដៃទៅទេតើលទ្ធផលយ៉ាងម៉េចដែររឿងនេះខ្ញុំមិនដឹងទេដំបូងខ្ញុំចង់ប្រកួតឈ្នះចាញ់ជាមួយនឹងគ្រូនាងថ្ងៃនេះនឹងដឹងការពិតគួរឲ្យស្ដាយថ្ងៃនេះគេស្លាប់ទៅហើយពិភពគុណបាត់បង់អ្នកខ្លាំងម្នាក់ពីបុរាណគ្មានអ្នកខ្លាំងលើគេថ្ងៃក្រោយក៏គ្មានដែរពីពេលនេះទៅប៉ាអើមីអន់ខ្សោយយ៉ាងម៉េចនាងច្មោះសុកចិត្តទីលោកយាយវិជ្ជាគុណគ្រូខ្ញុំខ្លាំងក្លាណាស់តែគាត់ហាត់យូរថ្មីត្បិតតែពួកខ្ញុំនៅវ័យក្មេងមិនមែនជាដៃគូលោកយាយប៉ុន្តែគំនិតតែថ្ងៃក្រោយនោះគឺពិបាកនឹងប៉ាន់ស្មានអូថ្ងៃនេះខ្ញុំលាសិនហើយចាំថ្ងៃក្រោយពេលដែលវិជាគុណនាងខ្លាំងចាំស្រ័យជីបចោឲ្យគេលោកយាយឈប់សិនសាប់បងសាប់អូនខ្ញុំសង្ឃឹមថាលោកយាយនឹងជួយស្រ័យជីបចោឲ្យពួកគេឲ្យខ្ញុំជួយពួកគេមិនពិបាកទេពីពេលនេះទៅឲ្យតែមានយាយជីងហួរខ្ញុំហើយនឹងសិស្សខ្ញុំទៅដល់កន្លែងណានោះពួកប៉ាអើមីត្រូវតែគេចចេញទៅបានខ្ញុំទៅតែធ្វើមេប៉ះក៏យកព្រមនឹងរឿងបែបនេះអញ្ចឹងថ្ងៃក្រោយប៉ាអើមីឈរនៅក្នុងពិភពគុណយ៉ាងម៉េចនាងមិនព្រមបំផ្លាញគេឈ្មោះប៉ាអើមីក៏ហីតែចុះចៅជើរើឲ្យតែនាងឲ្យខ្ញុំខ្ចីដាវមេឃីខ្ញុំនឹងស្រែកជីបចោឲ្យពួកនាងអ្នកគ្រូខ្ញុំត្រូវពួករាជការចាប់ទៅគាត់ក៏សគត់នៅក្នុងវិហារបាងសាមលោកយាយគិតមើលមើលតែពួកខ្ញុំមិននឹងមានដាវមេឃាទៅខ្ញុំក៏អាចស្មានដឹងពីរឿងនេះដែររឿងខ្ចីដាវសង្ឃឹម1ភាគ10000ចៅជរើខ្ញុំសួរនាងម្ដងទៀតតើចង់ឲ្យខ្ញុំជួយពួកគេមែនទេសង្ឃឹមថាលោកយាយអាចជួយពួកគេនាងចង់ឲ្យខ្ញុំជួយពួកគេដើម្បីការពារឈ្មោះប៉ាអើមីប៉ុន្តែនាងមិនអាចការពារជីវិតខ្លួននាងទេ នេះគឺជាថ្នាំផ្ដាច់ពោះវៀននិងបេះដូងនាងលេបទៅខ្ញុំនឹងជួយពួកគេល្អមានគំនិតមែនប៉ុន្តែភ្លាមភ្លាមនេះជាតិថ្នាំមិនរើឡើងទេនាងច្មោកនាងត្រូវតែទៅតាមខ្ញុំបើសិនជាខ្ញុំចូលចិត្តនាងប្រហែលជាខ្ញុំអាចឲ្យថ្នាំបន្សាបទៅនាងអាលីលោកយាយស្រែកជីបចោលពួកគេទៅចាអ្នកនាងចាយកល្អទៅតាមលោកយាយទៅក៏មិនធ្វើអីនាងទេលោកយាយចេញហួរនាងចង់មកសៀបនាងបាត់មាត់ទៅសាច់ច្បាស់សិប្បអមីសូមជូនដំណើរដល់មេប៉ាមេប៉ាតាមផ្លូវថែរក្សាខ្លួនផងចាប់ទៅនេះឈប់សិនខ្ញុំធានាថាចេះរើលោកនោះមិនអីទេឥឡូវសំខាន់នោះគឺសុវត្ថិភាពរបស់ពុកថលោកសិនអូពុកថខ្ញុំហ៎នៅចាំសម្ដីយាយនោះទេគេដើរគ្រប់ទិសទីទីបំផុតបានខ្ចីក្បិតទៅពីមិត្តចាស់ម្នាក់ត្រៀមប្រយុទ្ធជាមួយនឹងដាស់មេឃីរបស់ដុនជីមេជីគាត់និយាយចឹងមែនបើខ្ញុំទៀមមិនខុសទេនោះគេនឹងធ្វើដំណើរទៅកោះពេញហួរយើងត្រូវទៅដល់មុនគេបើមិនចឹងទេពុកថលើនឹងត្រូវយាយចាស់នេះធ្វើបាបហើយទៅយើងថ្វាយបង្គំព្រះអង្គម្ចាស់ហើយក្រាបទូលព្រះអង្គម្ចាស់មិញមិនមិនពង្រត់គ្នាទេហេមិនមិនពង្រត់គ្នាអីបានទូបង្គំសូមព្រះអង្គម្ចាស់ចាំងវូជីនឹងជាម្ចាស់នៃសាសនាមីងបើគិតទៅមិនគួរតែចាប់គេបើជាធ្វើដំណើរជាមួយគេទៅវិញបើមិនបង្រត់គឺជាស្អីហ្នឹងអូគេទៅយូរប៉ុណ្ណាហើយអូខ្ញុំមិនដឹងទេទូបង្គំសួរថាម៉េចទៅយូរប៉ុណ្ណាហើយប្រហែលជា3យាមហើយលឺទេហ៎ព្រះអង្គម្ចាស់ជាបិតារបស់គេមិនដឹងពីសកម្មភាពបុត្រីរបស់ខ្លួនឯងមិនស្មើនឹងបុត្រទូបង្គំផងហើយប្រកាសហើយម៉ៃគឺជាបុត្រីរបស់ទ្រង់គឺជាបុត្របង្កើតណាទ្រង់ជាបិតារបស់គេបាត់ដោយតាមចិត្តគេបន្តិចឲ្យគេមកយាបន្តិចទូបង្គំអាចយល់ហើយប៉ុន្តែនេះគឺជារឿងសំខាន់ប្រសិទ្ធិដល់សុវត្ថិភាពនៃប្រទេសយើង ព្រះអង្គម្ចាស់ឆាហាន់ទ្រង់គួរតែយល់ថារឿងនេះខុសពីធម្មតាណាទូលបង្គំដឹងច្បាស់ណាស់សូមព្រះអង្គម្ចាស់ជួយទទួលយកផងអើយទូលបង្គំព្រមទទួលទូលបង្គំព្រមទទួលដែរប៉ុន្តែទូលបង្គំគ្មានលេសអីទៀតទេព្រះអង្គម្ចាស់បានហើយបានហើយបានហើយទូលបង្គំដឹងថាព្រះអង្គម្ចាស់ចង់និយាយពីស្អីហើយចង់និយាយថាយើងជាដន្លងនឹងគ្នាមែនទេហើយដន្លងប៉ុន្តែដន្លងនេះគឺគ្មានភាពពិតទេហ៎លុះត្រាតែថ្ងៃ27ហ្នឹងរៀបអភិសេកដោយបើកចំហទៅជាការងាយស្រួលព្រះអង្គម្ចាស់គិតមើលមើលទូបង្គំអាចបញ្ជួយកុំប្រសាដែរទេហ៎ប៉ុន្តែឥឡូវមិនបានទេទូបង្គំមិនដឹងថាមិនណយណាផងណាអញ្ចឹងរៀបអភិសេកយ៉ាងម៉េចនឹងកើតទៅព្រះអង្គម្ចាស់ខ្ញុំនឹងតាមគេមកល្អប្រសើរណាស់ព្រះអង្គម្ចាស់មានបន្ទូលឲ្យផ្ទាល់ណាល្អសម្រាប់អញ្ចឹងចុះមួយថ្ងៃទូបង្គំទុកពេលត្រង់មួយថ្ងៃមួយថ្ងៃមួយថ្ងៃយ៉ាងម៉េចទៅហើយបើលោកមានចិត្តចង់តាមគេមកយប់នេះមិនអាចឈរនៅចំពោះមុខត្រង់ហើយបាទព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ឆាហានណាទូលបង្គំនិយាយអាក្រក់ជាមុនពេលស្អែកថ្ងៃត្រង់នេះបើមិនឃើញមីមកទេកុំបន្ទោសថាទូលបង្គំអនុវត្តតាមផ្លូវច្បាប់ឲ្យសោះមិនក្តៅលឿនម្លេះក្តៅណាស់សម្រាប់សិនទៅនាងកុំស្មានថាខ្ញុំមិនដឹងថានៅតាមផ្លូវនាងទុកសញ្ញានោះលោកយាយខ្ញុំនិយាយឲ្យមិនចាំបាច់តាក់ទងជាមួយគេទេពួកគេនឹងមករកយើងមើលទៅខ្ញុំនិយាយមិនខុសទេតមកទៀតបើសិនជាយើងរៀបចំល្បិចតិចតួចជឿថាក្បិតប្រហែលទាំងពីរនោះនឹងធ្លាក់លើដៃលោកយាយហើយឥឡូវនាងកាន់តែឆ្លាតហើយអត់ទេគឺលោកយាយប្រកែអប់រំកុំអែបអបច្រើនពួកគេជាអ្នកណាលោកយាយកំពុងតែសួរនាងណាបើនាងមិននិយាយទេលោកយាយមិនអាចថ្នាំប្រសាទទេអ្នកបងចាញ់បន្តិចទៀតពេលថ្នាំពុលរើឡើងបងនឹងហូរឈាមគ្រប់កន្លែងភ្នែកវាចមាត់វាចហាក្រក់មើលណាស់ឆាំនិយាយទៅគេឈ្មោះចាងវូជីចាងវូជីក្រែងគេជាអានាវិញចាងវូជីនៅចលងភ្នំមេអំបៅខ្ញុំពេញចិត្តនឹងគេទៅហើយគួរស្ដាយគេមិនព្រមទៅកោះពូមេជាមួយនឹងខ្ញុំកសែភ្នែកខ្ញុំល្អមែនមិនយូរប្រហែលគេក៏បានធ្វើជាមេបកចុះស្រីនោះឈ្មោះសៀចាខ្ញុំនិយាយពីម្នាក់ទៀតចៅមីពនាងរបស់ព្រះអង្គម្ចាស់អូយ៉ាហើយក្តៅណាស់សៀចាមកហើយក្តៅណាស់សម្រាប់សិនតាក្តៅមែនទេត្រាំជើងសិននេះប្រាប់លោកថាកំដៅឲ្យជ្រទេសសេះលោកមិនជឿទេលោកថាខ្លាចតាមយាយនោះមិនទាន់ចំមែនណាហើយស្រាយតកេតទៅចង់ប្រសាទឹកទេអត់ទេនាងជាញ៉ាំចាស់អញ្ចឹងសម្រាប់សិនទៅខ្ញុំអីទេហើយអ្នកប្រុសអ្នកប្រុសមើលហ្នឹងហេនេះដូចជាកណាត់ដែលហែកចេញពីខ្លួនរបស់នាងចានេះនោះស្អីហ្នឹងចាំមើលមើល នេះពិតមែនណាខ្ញុំតាមដានរហូតអ្នកនាងចៅនោះដឹងថាយើងតាមដានពីក្រោយគេនាងមានចេតនាទុកសញ្ញានេះអ្នកនាងចៅលោកនោះពិតជាឆ្លៀសវៃមែនណោះនេះដៃលោកកាន់អីហ្នឹងគឺជាកសែងដៃដែលកាលពីតូចអ្នកនាងចៅបានឲ្យខ្ញុំអ្នកនាងចៅធ្លាប់បានមើលថែរក្សាខ្ញុំអញខ្ញុំមើលមើលលោកទុកមកទល់ពេលនេះឯងខ្ញុំដាក់ចាប់ខ្លួនរហូតលោកពិតជាមានចិត្តមែនរបស់គេលោកដាក់ជាប់នឹងខ្លួនរហូតអេអេអ្នកប្រានេះតើនេះគប់តើណានេះនេះលោកឃើញទេលោកបារម្ភពីវាប៉ុណ្ណាព្រោះតែកសែងលោកបដោស្លាប់លោកចុះក្នុងទឹកមើលតែខ្ញុំបានស្មើគេទេខ្ញុំស្អប់លោកណាស់ស្អប់លោកណាស់ខ្ញុំស្អប់លោកណាស់ខ្ញុំស្អប់លោកណាស់ខ្ញុំស្អប់លោកណាស់ស្អប់ណាស់ខ្ញុំស្អប់លោកណាស់ចាំងមួយជីអ្នកប្រុសឆាប់ឡើងមកខ្ញុំឃ្លានណាស់ខ្ញុំចង់ហូបបាយអ្នកប្រុសព្នាងយើងទៅហើយមកដល់ហើយមកដល់ហើយអ្នកប្រុសសុំអញ្ជើញនាងហាមហូបមិនតាន់គ្រប់ទៀតទេមើលទៅពួកយើងតែ3នាក់ញ៉ាំមិនអស់ទេសៀចាហូបចុះណាខ្ញុំជើញអ្នកប្រុសនេះជាម្ហូបចូលចិននេះនាងធ្វើអីហ្នឹងខ្ញុំកំពុងចំណាយប្រាក់នេះអេអ្នកប្រុសសម្លៀកបំពាក់ខ្ញុំប្រឡាក់អស់ពាក់តែមិនស្រួលខ្លួនទេខ្ញុំទៅផ្លាថ្មីសិនណានាងកំដោះនាងចាស់ញ៉ាំបាយមិនទេចាអ្នកប្រុសប៉នេះនឹកខ្ញុំនឹងអ្នកប្រុសទៀតអីខ្ញុំចិត្តចង្អៀតពេកមែនទេឬមួយខ្ញុំកំពុងប្រច័ណ្ឌជាមួយស្រីនោះប៉នេះមានទូលអីហ្នឹងសៀចាខ្ញុំសួរនេះនារីជនជាតិហាន់ស្ងាត់ស្ងៀមចាស់កំរិលមែនទេបើតាមខ្ញុំដឹងនារីជនជាតិហាន់គ្រប់ប្រពៃណីរបស់គេកុំថាឡើយមនុស្សប្រុសប៉ះត្រូវរាងកាយរបស់គេនោះគ្រាន់តែឃើញរូបរាងកាយគេគឺមានកំណត់ចង់យកគេតើអញ្ចឹងមែនទេគួរតែអញ្ចឹងគួរតែនេះមិនមែនជនជាតិហាន់ទេហាចាំខ្ញុំសួរនាងអត់ប្រយោជន៍ចឹងសៀចានាងនៅជាមួយអ្នកប្រុសនាងមួយរយៈពេលហើយមែនទេតើនាងជាអ្នកមើលថែការរស់នៅរបស់គាត់ទេពួកនេះចិត្តដិតបែបនេះប្រកាសជានិយាយគ្រប់រឿងរ៉ាវហើយធម្មតាទេគេមានរំលឹកពីខ្ញុំប្រាប់នាងទេមានមាននេះគេថាមិនដែរសៀចាពនាងឲ្យសៀចានិយាយត្រង់ឬក៏និយាយត្រង់ប្រកាសជានិយាយត្រង់ឯងបើសៀចានិយាយត្រង់ពនាងកុំខ្យាលឯងអត់ទេអត់ទេអត់ទេអ្នកប្រុសចាំងតែងថាពនាងឈ្នាវៃល្បិចច្រើនថ្មីដៃពឺប៉ុនអីចាខ្ញុំចង់ស្ដាប់រឿងទាំងនេះទេខ្ញុំដឹងថាគេនឹងវាយតម្លៃខ្ញុំអញ្ចឹងខ្ញុំចង់ដឹងថាគេគេថាម៉េច គេស្រឡាញ់ខ្ញុំឬអត់ខ្ញុំដឹងថាចៅចរិតនៅក្នុងចិត្តគេតើម្នាក់ណាធ្ងន់ម្នាក់ណាស្រាលពនាងមានបន្ទូលបែបនេះបានន័យថាពនាងសំបតីនឹងអ្នកប្រុសចាស់បើខ្ញុំមិនស្រឡាញ់គេមិនដឹងជាគេស្លាប់ប្រហែលដងទៅហើយទេសៀចានាងមិនទាន់ឆ្លើយនឹងសំណួរខ្ញុំទេអ្នកទាំងអស់គ្នានៅស្ងៀមមិនក៏មិនឃើញចាំងពូជីមិនចាប់បងផ្ដល់ដំណឹងតាមបណ្ដាខេត្តស្រុកបើដឹងដំណឹងពីប្អូនឆាប់ឲ្យរាយការណ៍ភ្លាមទីបំផុតបានរកឃើញហើយទៅវិញជាមួយបងខ្ញុំមិនចាំតាម្ចាស់ប្អូនកុំធ្វើលំបាកដល់បងអីកុំបំបត្តិដល់ខ្ញុំម្ចាស់ទៅត្រូវបីដើមមានបញ្ជាទោះជាចង់ក៏ត្រូវចាប់ទៅវិញមិនចាប់បងកុំបង្ខំឲ្យខ្ញុំចាត់ការអីប្អូនអាយ៉ាព្រះអង្គម្ចាស់មានបន្ទូលថាបើសិនជាប្អូនមិនព្រមត្រឡប់ទៅវិញទេទ្រង់នឹងធ្វើតាមផ្លូវច្បាប់ណាធ្វើអ្នកណាបីដែរខ្ញុំម្ចាស់មិនជឿថាទ្រង់ធ្វើបាបបីដែរទេឆាប់ទៅតាមបងទេមិនទេបើអញ្ចឹងបងចាត់ការហើយណាមិនចាប់បងសុំទៅសៀចាស់ទៅយើងប្របែពួកយើងទៅប្របែដេញតាមអត់លឿនអត់លឿនឡើងសៀចាស់លឿនឡើងបងប្រុសនាងលេងតាមមកទៀតហើយឯណាសៀចាស់សៀចាស់មិនគេនៅពីក្រៅខ្ញុំតាឯណាវិជាផ្ទៃចក្រវាលឯណាបញ្ជាភ្លើងទេហើយឯនៅគូមីងទិញជាងមួយខែទៅហើយមិនត្រឹមតែធ្វើឲ្យបរាជ័យហើយនៅធ្វើឲ្យចាំងវិជាហាត់វិជាផ្ទៃចក្រវាលបានសម្រេចទៀតថែមទាំងធ្វើឲ្យគេខ្លាចទៅជាមេប៉ះតើឯងជួយគេមែនទេតើឯងស្រឡាញ់ចាំងវិជីមែនទេតាំងពីតូចមកទម្លាប់អាក្រក់តែអញ្ចឹងសួរអ្វីក៏មិននិយាយដែរកម្មទៅនេះគឺថ្នាំបន្ទន់ឆ្អឹងឯងតែតែរកគ្រប់មធ្យោបាយដើម្បីឲ្យចាំងវិជីផឹកលើកនេះយើងត្រូវតែប្រើប្រាស់ចាំងវិជីដើម្បីបោកយកដាវទឹកជូឡុងពីស្ដេចតោរ៉ូមៀរឿងដែលកន្លងហួងយើងឈប់ដេញដោលហើយបើសិនជារឿងនេះឯងធ្វើមិនបានសម្រេចទេថ្ងៃក្រោយកុំមកជួបយើងរហូតទៅវិញទៅកុំឲ្យចៅវិជីវាសង្ស័យពីឯងលោកយាយគេគេស្អីទៅនាងរវល់រឿងគេច្រើនពេកហើយសៀចាត្រូវជាអីនឹងកូនលោកយាយរកគេធ្វើអីនាងកំពុងតែគិតអីអើខ្ញុំគិតថាយើងធ្វើដំណើរតទៅទៀតឬមួយក៏មិនងងឹតទៅហើយធ្វើដំណើរទៅណាទៀតនៅទីនេះហើយនាំជារឿយចូលមកចាសៀចាអេសៀចា តែនេះតែណាខ្ញុំបារម្ភពីនាងណាស់ណាខ្ញុំមកវិញផ្លូវអ្នកប្រុសបារម្ភពីខ្ញុំអីមែនហ្នឹងហើយមកអ្នកប្រុសនាងផ្ទះសាដល់បែកញើសពេញក្បាលទៅហើយគេថានាងប្រកាសជាមកកន្លែងដើមវិញបានជារងចាំនៅទីនេះឃើញនាងមិនអីខ្ញុំបានស្ងប់ចិត្តហើយបានហើយយើងរកកន្លែងស្នាក់នៅសិនចាំគិតទៀតអ្នកប្រុសលោកមុខសិនតើនាងហត់ហើយឆាប់តែសម្រាប់ចុះអ្នកប្រុសខ្ញុំចាក់តែជូនល្អអ្នកប្រុសថ្ងៃនេះពនាងសួរខ្ញុំរឿងមួយរឿងអីពនាងសួរខ្ញុំថាអ្នកប្រុសស្រឡាញ់ពនាងឬអត់ពនាងថានៅក្នុងចិត្តអ្នកប្រុសពនាងនិងនាងចៅតែអ្នកណាសំខាន់ជាងអ្នកណាមិនសូវសំខាន់ជាងអ្នកប្រុសស្អែកត្រូវធ្វើដំណើរហើយឆាប់សម្រាប់ទៅអូថ្មីត្បិតតែចៅមីឆ្នេះបន្តិចហើយសាហាវបន្តិចប៉ុន្តែចិត្តនាងស្លូតបូតចេះជ្រើសទន់ភ្លន់ត្រឹមត្រូវមានសិលធម៌ជាស្ត្រីភេទសេចាស់កម្រិតម៉ត់ចត់ពូកែយល់ចិត្តរបស់គេណាស់ចាស់ពូជាចាស់ពូជាដើម្បីលោកខ្ញុំបានបដិសេធមង្គលការអ្នកអង្គម្ចាស់ចាស់យ៉ាទឺប្រហែលជាប៉ះពាល់ដល់ព្រះអង្គម្ចាស់តោះការលះបង់ខ្ញុំស័ក្តិសមទេពួកគេទាំងអស់ល្អចំពោះខ្ញុំខ្ញុំអាចាខ្ញុំគិតរឿងនេះធ្វើអីម៉ែប្រាប់ថាស្រីដែលកាន់តែស្អាតកាន់តែប្រកែកបោកប្រាស់ម្យ៉ាងទៀតខ្ញុំមានកិច្ចការជាច្រើនដែលមិនទាន់បានសម្រេចទុករឿងស្នេហាតែម្ខាងសិនទេមនុស្សប្រុសសំខាន់បំផុតនោះគឺចិត្តល្អចេះទទួលខុសត្រូវគោរពពាក្យសច្ចាតែគេមានទាំងអស់អីចេះគិតច្រើនម្លេះបើត្រូវយកគេហើយកុំស្ដាយក្រោយអីបិតាបុតអត់ខុសទីអត់ខុសទីចរិតមិញមិញកុំថាឡើយបុនទោះជាបិតាជាមុខដល់ផ្ទាល់មិនប្រកាសថានាំគេមកវិញដែរព្រះអង្គម្ចាស់យាងមកដល់ហើយដល់ពីថ្ងៃត្រង់ហើយមែនហើយអើយថ្វាយបង្គំព្រះអង្គម្ចាស់បានហើយបានហើយមិនអីទេហើយចុយណាមីមីម្សិលមិញបុតខ្ញុំគីមទូបង្គំមិនស្ដាប់មូលហេតុទេក៏មិនចង់ស្ដាប់ពីរឿងផ្សេងផ្សេងដែរគ្រាន់តែចង់ដឹងពីលទ្ធផលចង់លទ្ធផលយ៉ាងម៉េចហើយមីមីអត់មកវិញទេសេនាកណាសេចាប់ខ្លួនព្រះអង្គម្ចាស់ឆាហាន់ទទួលរៀបជាព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ឆាហាន់ធុមួយអឺទូបង្គំទទួលរៀបបញ្ជាដល់តំណែងសេនាប្រមុខជួរទ័ពហើយទូបង្គំជាអ្នកក្តាប់សិទ្ធិទាហានដោះស្រាយរឿងបង្ក្រាបបះបោខ្ញុំចង់កល់បកគោណាំចង់លើកបន្ទូពីបកគោណាដោយផ្ទាល់ទ្រង់នឹងបានចូលកប់ព្រះអង្គតែចាំដល់ពេលក្រោយសម្រេចសវនាការសិនព្រះអង្គម្ចាស់លោកធ្វើជ្រុលពេកហើយព្រោះតែបង្គោលការមិញមិញលោកប្រើអន្ទាក់ធ្វើមកលើយើងតែម្ដងព្រះអង្គម្ចាស់សូមយកយល់លើអូបាទបានហើយបានហើយហើយឈប់និយាយទៅហើយក៏គ្មានមូលហេតុអីដែលត្រូវនិយាយដែរហ៎មិនមែនថាយើងអត់ទុកផ្លូវក្រោយឲ្យបិតាឲ្យលោកទេតែគេមិនព្រមខ្ញុំក៏គ្មានមធ្យោបាយដែរហ៎តើអាចបន្ទោសខ្ញុំដែរចាប់គេទៅដាក់គុកហើយចាំស៊ើបក្តីបិតាព្រះអង្គម្ចាស់ជ្រុលបិតាបិតាពេកហើយបិតាទៅបិតាជ្រុលពេកហើយបិតាបត់សម្លាញ់ហ៎បិតាស៊ូបត់តែមួយម៉ាត់ទេក៏វាមិនមិនស្អីគេនោះបត់មិនយកទេនាងជាស្រីដែលខ្ញុំស្រឡាញ់បំផុតមួយជីវិតនេះចុះបើគេមិនព្រមរៀបអភិសេកជាមួយបុតបើជុលមិនបានគឺអត់ទាំងអស់គ្នាកុំបារម្ភអីបានបុតនិយាយតែប៉ុណ្្នឹង បិតានឹងរកគ្រប់បទជាបាយឲ្យមីមីរៀបអភិសេកជាមួយបុត្រយ៉ាងម៉េចមិនដឹងទេក្នុងចិត្តដូចជាចម្លែកណាស់សម្រាប់សិនទៅខ្ញុំចង់ទៅផ្ទះអ្នកប្រុសមើលណាតែយើងស្អីបីអ្នកមិញមកធ្វើអីជួលទូកទៅសមុទ្រពេលណាពួកគេចេញទៅកម្មករមកគ្រប់អាចចេញគ្រប់ពេលយ៉ាងម៉េចអ្នកទាំងបីចង់ជួលដែរបន្ថែមអ្នកចៅបីអ្នកទីពិតឬមិនពិតនេះខ្ញុំរកស៊ីមួយជីវិតទៅហើយមានតែគេឲ្យប្រាក់កម្មករបន្ថែមកំសាំញ៉ាំនិយាយទៅបានឬមិនបានបានប្រកាសជាបាន Đã về hộp bài ơi. Hộp bài bài. Thiệt dạ, còn hộp ấy này nó. Nó bàn hộp ấy nó. Thiệt dạ. Coi coi coi. នេះនៅផ្ទះខ្ញុំហូបគ្រឿងសមុទ្រធ្លាប់ទៅហើយចង់បាយធំបែបនេះរសជាតិម្យ៉ាងដែរនឹងលោកធ្វើអីនេះចម្លែកមែនមិនក៏មិនឃើញសេចាហូបបាយសិនទៅប្រហែលថ្ងៃទៅហើយនិយាយមកមើលយើងមិនជឿថាឯងគ្មានឱកាសដាក់ថ្នាំនោះទេតែឯងមិនព្រមមែនទេយើងប្រាប់ណាមុនពេលដែលទូទៅឈប់នៅកោះពោះយើងត្រូវតែឲ្យចាងវជីបាត់បង់កម្លាំងធៀបកោះពោះមិនមែនទៅកោះពីហួរទេកុំសួរច្រើនពេកតែធ្វើកិច្ចការនាងទៅចាសេវចាពិបាកដល់នាងហើយយាយបាសបញ្ឆោតចៅមីបានហើយដើមមេឃារបស់គេរួមទាំងដើរទឹកជូឡុងរបស់ស្ដេចតៅរ៉ូមាដល់ពេលនោះដើរទាំងពីររួមគ្នាគឺជាទឹកដីរបស់យើងហើយយើងខំអត់ទ្រាំច្រើនឆ្នាំមកនេះមិនអាចបរាជ័យព្រោះតែរឿងចុងក្រោយនោះទេដឹងទេនេះបងចៅប្រសាបាយនេះបងចៅប្រសាបាយមិនអីទេឯងមានរឿងអីទេអើខ្ញុំគ្រាន់តែបារម្ភនឹងបងមិនអាចទ្រាំនៅលើលោកនេះខ្ញុំធំពេញវ័យនៅលើទូមិននឹងអាចទ្រាំមិនបានខ្ញុំប្រាប់បងកុំបារម្ភអីបងគ្មានរឿងអីទេលោកយាយមិនលំបាកដល់បងឡើយខ្ញុំយល់ថាបើបងមានរឿងអីបងយល់ស្របតាមគាត់ទីបំផុតប្រកាសជាមិនអីទេសង្ឃឹមថាអញ្ចឹងចាបានហើយឈប់និយាយទៅមកហូបតិចអស់ហើយអរគុណណាស់